មកហើយចាអេឡាយអ្នកនរគ្នានេះតាំងពីម៉ោង6រហូតដល់ម៉ោង7ចាគឺសម្រាប់ថាមកអត់តាន់ទេមកទៅព្រោះអីម៉ោង10ហើយគឺបិទអនឡាញហើយចាមានដល់មិនដែរបងថ្លៃ និយាយទៅបបាយនិយាយដែរដឹងកម្មវិធីគេប៉ុន្តែយប់ឡើងក៏ណា happy happy ហើយដល់ខាងឡើងទៅអត់ត ទៅកើតងើបតែ សូមងើបតែ ហើយឥឡូវបើសិនជាឧទាហរណ៍ណាទៅទៅយកវាផងទៅ បងជ័យសេរីមង្គលសុខមហាប្រសើរសេងសាជា កម្មកម្មស្លាយចោល អ្នកទាំងអស់គ្នាកប់ច្បាស់ណាស់ថាបើសិនជាអីឡាយថ្ងៃចប់ពាក្យគេបើសិនជាអត់តាន់ទេគឺគេកាត់ការចោលហើយចង់និយាយចឹងច្បាស់អត់ថាកាត់ការ បាទ គេយកអូនស្រីគេហើយចង់កាត់ការមកថៃចោលអូនស្រីគេ ចុះ ចោល បងស្រីចង់កាត់ការដែរ យកតែថាហ៎ទេនិយាយទៅអ្នកទាំងអស់គ្នាខ្ញុំមកដល់ហើយប៉ុន្តែតុកតុកគ្នាខ្ញុំនៅខាងមុខដោយសារតែពេញអ្នកទាំងអស់គ្នាអញ្ចឹងហើយបាយគ្នាអង្គុយនិយាយទៅគ្នាខ្ញុំមកអស់ហើយអ្នកទាំងអស់គ្នានៅតែអេឡាយឯងបងប្អូនទាំងអស់គ្នាប៉ុន្តែអត់អីទេព្រោះដោយសារតែប្រហែលជាយប់មិញគាត់អស់កម្លាំងពេកដោយសារគាត់យូរមិនទាន់ប៉ុន្តែខ្ញុំទេដាស់ដែរទេឡើងពីរដងអត់លើកទេអ្នកទាំងអស់គ្នាហើយឥឡូវយើងចាប់ដើមដល់មកកម្មវិធីអីខ្ញុំដឹងទេអូកម្មវិធីកាត់សក់កាត់សក់បងប្អូនទាំងអស់គ្នាជំរឿនតែណាត់ពណ៌គ្នាហ្មងពីរអ្នកនេះកាបណ្ណាត់ពណ៌គ្នាឲ្យត្រូវ និយាយ ហា ទៅចង់ដឹងថាបើអត់ណាត់ពណ៌គឺមិន កុំចឹងព្រោះល្ងាចមិញសួរខាងស្រីដែរថាតែងអាវនេះគេថាអត់តបានទេអត់តបានអីទេតែពេលហើយគេទៅរើឈុតយកមក ភ្លាមភ្លាម អើយ រើដល់ពណ៌ក្រហមដូច ចាំមានប្រាប់សារៈថាអនឡាញប្រាប់ក្រហម មានទឹកក្រូចហើយនឹងក្រហម តែពេលណាដឹងចឹង គេឲ្យមើលរូបគេ មាននៅណាពេលណា ពេលទៅថតអីដល់ ច្រឡំមនុស្សអី អឺឆ្លោះគ្នា ច្រឡំមនុស្សអីព្រោះអីអត់តបានឃើញទេ មានទេ តែគ្រាន់តែពេលហ្នឹងគេប្រាប់ចឹងអូអត់តមានការពាក់នេះហើយអត់ដឹងថាបានមកអត់ទេបន្លំឡើងព្រោះអីតមានឈុតក៏បានមកហ្នឹងហើយ មែន តាមអីឈុតវាមិនសំខាន់ទេ អញ្ចឹងសុំលើកក្រោយសុំឲ្យឈុតដូចគ្នាសុំកម្មវិធីយូរឲ្យកម្មវិធីឈុតដូចគ្នាមកណា អត់ទេ ដូចគ្នា អើយប់ហ្នឹងមែន យប់ហ្នឹងសុំគេយប់ហ្នឹងមិនដឹងពាក់ពណ៌អីផង ខ្ញុំប្រាប់ហើយ សារៈប្រាប់អី ខ្ញុំពាក់ពណ៌មាស អឺខុសបាត់ហើយអញ្ចឹងតែសុំកម្មវិធីយូរពេលព្រឹកនេះសុំ អូខេ ពាក់បុរាណណាហឺមេមិនចឹង គេណាត់ អត់មានសឈុតទេយូរណាត់ពណ៌ហើយហី លុយទេសម្រាប់កម្មវិធីច្រើនពេក អត់មានទេត្រូវតែពាក់បពណ៌ដូចសារៈទៅរកពណ៌ហ្នឹងហើយអត់មានទេទាំងអស់គ្នា ខ្ញុំមានពណ៌ហ្នឹងហើយហើយ ចឹងយើងត្រូវតែពាក់ព័ន្ធដល់ទាំងអស់គ្នាបងឯងដឹងហើយលាក់សិនឥឡូវកម្មវិធីសន្យាសិនអើសារ៉ាត្រូវសន្យាមួយមីចាំមើលបើវាអត់ពាក់ឈុតដូចសណ្ដែងទេ ឥឡូវ ចាំខំវា និយាយមកបើដូចមួយសារ៉ាមក អើយប៉ថ្នោតមែន អឺ អាចមានអាវហ្នឹងណា ឲ្យលឿនសន្យា ក្រ លឿន ហមមក ក្រហមមកក្រហម អត់ទេ រេរេរេ អញ្ចឹងអ្នកនរគ្នាចាំមើលថ្ងៃនេះទាំងអស់គ្នាត្រូវតែមីត្រូវតែឈុតពណ៌ដូចសារ៉ាតែខទៅអត់ផងបាញ់ ទៅកម្មវិធីកិត្តិយសបានជ្រាបផងដែរថា អត់ហ្មងមែនងឹតឆឹងហ្មងហើយដាក់មករោងម៉ោងប៉ុន្មានដាក់មករោងម៉ោង4:50នាទីទីរោងម៉ោង4:50នាទីល្ងាចមែនអើយនិយាយទៅអ្នកទាំងអស់គ្នាចាគ្នាត្រៀមឲ្យអស់ហើយណាឈុតពេលព្រឹកឈុតអីប៉ុន្តែសាច់ឆាយព្រឹកណាឈុតនេះឈុតពេលព្រឹកប៉ុន្តែឥឡូវដូរមកល្ងាចវិញនិយាយទៅអ្នកទាំងអស់គ្នាចានិយាយទៅគឺអីឡាយគឺខ្ញុំថាខ្ញុំទេព្រោះអីខ្ញុំទៅថាងើបអត់រួចតែទេទៅអត់លើកទៀតងាក់សាច់លឺអត់អត់លឺទេអត់លឺងឹតឆឹងហ្មងមែនទៅផ្លឹងហ្មងបាត់ហើយបងប្អូនទាំងអស់គ្នានិយាយទៅបងប្អូនទាំងអស់គ្នាចាចូលរួមស្ដាប់ដែរជាមួយអីឡាយតែអត់តែមកងើបពីដីមកអឺ បាត់ចម្រៀងពិសេសពិសេសជាច្រើន បងអត់ទេអត់ល្អជាងបាត់ គឺសមាធិ Entertainment ដូច និយាយទៅអ្នកទាំងអស់គ្នាសោកស្ដាយខ្លាំងមែនតើហ្មងអ្នកទាំងអស់គ្នាខ្ញុំដឹងថាអីឡាយងើបអត់រួចអញ្ចឹងហើយខ្ញុំខំប្រឹង។